លបងគេមកឆាន់យប់តើណាខ្ញុំមិនលួយណាអោះច្រឡំនេះសម្រាប់រៀងមុខកថាទៀតហើយមកខែ4 5ដងសួរបន្តិចមកមុខកថាណាវាផ្ដល់ប្រយោជន៍ឲ្យខ្លះហ៎ពីធ្វើយើងឆ្អែតអើត្រង់បងបាទមកបាយទេអេបងនេះសោះហៀវបាយទេមិនចោខ្ញុំដឹងណាសោះទៀតឲ្យញ៉ាំទៅបងខ្ញុំសោះហៀវបាយចេះតែអ៊ូលបងចាស់ក៏មិនសោះបានទេបាយទេតបានមើលគិតទេតែញ៉ាំទៅបាយបងលំប្រោទៅដាក់វិញដែរមើលថតទៅអុយខ្ញុំខ្លាចដេញទេអូទៀតអាយអញហើយនៅបងប្អូនទៅមើលអាយដល់យើងបិទក្បឿងហឹមទៅយ៉ាបាយបាក់ក្បឿងយ៉ាងបាត់ចែងក្មួយវារែលទូលដាក់ចែងក្បឿងដាក់ចែងផ្លាច់ពីរែលទូលចិត្តទៅវារែលបងឯងបរំពីសុខភាពគីទៅអត់បរំខ្លួនឯងទេតាកៀកបើលុយអុយធ្វើម៉េចនេះអឺមានបាទគេបានបន្តតាណាគេដេញចែងចាប់លើចែងទៅតាមីមករឿងធំមកគេបើលុយអុយអាកណាមុខកណាក្រួយមើគេកណានេះទៅចោលគេមិនធ្វើអត់អត់យកចែងទេនោះអត់យកចែងទេនោះខាប់រឿងចាញ់ដងខ្ញុំដេញទៅវិញខ្ញុំឃើញមីម៉ូតតអត់បើលុយខែអុយអត់ទៅខ្ញុំដែរបងឯងធ្វើចេះណាអូនបាទណាយកស្រោមជើងទៅខ្លះសេទូតកោខ្ញុំអាខ្លះសេទៅអីខ្លះវាស្អុយអុយខ្លះវាស្អុយដោយសាច់ជ្រូកសាច់ជ្រូកដាក់ក្រៅយូស្អុយស្រោមជើងដូចគ្នាអូនបាទផ្ទុះហើយផ្ទុះហើយបងផ្ទុះអក្រាបដែរខ្ញុំមកវិញនេះផ្ទុះចាំយកបេះទីនោះផ្ទុះឃ្លីបទៅចាក្រាបដែរអើយប្រាប់អូនទៅវិញទៅតាឈ្មោះគេឈ្មោះឡើងចាំងាយប្រាប់ថាមកជាងគេធ្វើឲ្យអង្គុយមើលចាគេឈ្មោះពីចាំជីកកមិនដូចទៅអាចោះនោះញៀមមើលទៅណាទៅទៅណានេះទៅតឡាតតែគ្រូស្អាតនិយាយថាទៅរកពុនចុងទៅពុនចុងឯណាអូចាប់អត់ហើយចាប់អត់ហើយនឹងភ្លើងទៅហើយភ្លើងលុយលាក់មែនដែរគាត់នេះអញហើយបាញ់បាញ់អត់ទៅមែន